ចាសូមជម្រាបសួរក៏ដូចជាស្វាគមន៍អស់លោកអ្នកបងប្អូនដែលកំពុងតែទស្សនា page បន្ទីមជា Arise ចាអូខេអញ្ចឹងយើងជួបគ្នាទៀតហើយជាមួយនឹងកម្មវិធី Water Drop ផងយើងអូខេកម្មវិធីដំណក់ទឹកអូខេអញ្ចឹងថ្ងៃដែរយើងនឹងធ្វើការចូលបន្តមេរៀនផងយើងគឺមេរៀនទី20 22អូខេអញ្ចឹងថ្ងៃនេះយើងរៀនពី grammar ហើយ grammar យើងគឺតាក់ទងទៅនឹងអីគេពាក្យដែលយើងរៀនពីម្សិលមិញហ្នឹងអូខេអញ្ចឹងគេសួរតាក់ទងទៅនឹងបុណ្យហ្នឹងគេធ្វើម៉េចហើយរបៀបគេធ្វើម៉េចអីចឹងមកហើយយើងនឹងធ្វើការឆ្លើយទាំងអស់គ្នាអូខេហើយហ្នឹងហើយ grammar ផងយើងគឺថ្ងៃនេះយើងរៀនពី how អូខេអញ្ចឹងតើដូចអាហ្នឹង how គឺគេសួរតាក់ទងទៅនឹងរបៀបដែលឲ្យយើងធ្វើវិរពប្ររពវិធីនឹងបែបម៉េចអីចឹងហ្នឹងគេសួរតាក់ទងនឹង how អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងរំលឹកមេរៀនតិចសិនហើយយើងចូលទៅបន្តមេរៀនផងយើងអូខេអញ្ចឹងដោយសារតាពាក្យនៅក្នុង my precious book ខ្ញុំបានរំលឹកពីម្សិលមិញហើយខ្ញុំបានសួរបកប្រែរួចហើយប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែអានឲ្យអ្នកនរគ្នាស្ដាប់ទេហើយប៉ុន្តែពាក្យដែលថាយើងរៀនពីម្សិលមិញខ្ញុំនឹងធ្វើការសួរដដែលអូខេអញ្ចឹងពាក្យទី1មានពាក្យ chore shepherd stable bright lead wise far away only whoever believe perish eternal life okay hay letter B Proverbs John 3:16 for God so loved the world that he gave his one and only son that whoever believes in him will not perish but have eternal life and letter C my precious book reading okay my precious book reading you guys already know that our teachers told us about the birth of Jesus okay អញ្ចឹងគេប្រាប់រួចហើយតើតើទៅនឹងកំណើតព្រះយេស៊ូវអញ្ចឹងមានអីគេខ្លះអូខេអញ្ចឹងគឺព្រះយេស៊ូវទ្រង់បានប្រសូតនៅក្នុងក្រោលសត្វអូខេអញ្ចឹងមិនបានជាព្រះយេស៊ូវទ្រង់ប្រសូតនៅក្រោលសត្វបើសិនថាទ្រង់គឺជាព្រះគឺជាស្ដេចល្អទាំងស្ដេចចាដូចគឺលើកទៅនឹងបានន័យថាប្រសូតនៅក្រោលសត្វគឺចង់និយាយថាដូចទ្រង់បានបន្ទាបខ្លួនចាអញ្ចឹងអត់មានដំកើងខ្លួនថាដូចដោយសារតែទ្រង់គឺជាព្រះអញ្ចឹងកើតនៅកន្លែងដូចល្អអញ្ចឹងទ្រង់អាចបានធ្វើអញ្ចឹងទេប៉ុន្តែគឺទ្រង់ចង់ឲ្យយើងដូចគ្នាដែរថាយើងចង់បន្ទាបខ្លួនអូខេហើយគឺមានទេវតាមួយក្រុមបានប្រាប់ពួកគង្វាលជាមថាព្រះយេស៊ូវបានប្រសូតហើយអញ្ចឹងពួកនោះក៏បានទៅមើលព្រះយេស៊ូវហើយក៏មានពួក wise man ពួកអ្នកដែលមានប្រាជ្ញាពួកហោរាអីហ្នឹងគឺគាត់ទាំងអស់ហ្នឹងបានទៅតាមព្រះយេស៊ូវដោយតាមសញ្ញាផ្កាយអូខេ the bright star អញ្ចឹងពួកគាត់បានធ្វើដំណើរទៅតាមហ្នឹងដើម្បីទៅជួបព្រះយេស៊ូវអូខេហើយនៅក្នុង letter B new English vocabulary words អញ្ចឹងនៅក្នុងហ្នឹងយើងមានពាក្យអីគេខ្លះចាមានវិធីបុណ្យអូខេពាក្យទី1គឺមានពាក្យ Esther គឺយើងប្រែបានថាពិធីបុណ្យ Esther នឹងឯងចាគឺគេប្រពឡើងដើម្បីតាក់ទងទៅនឹងការរស់ឡើងវិញរបស់ព្រះយេស៊ូវអូខេហើយ another word is Mother's Day គឺទិវាបុណ្យម្ដាយអូខេហើយ Father's Day ទិវាបុណ្យឪពុក Children's Day ទិវាកុមារថ្ងៃមួយមិថុនាហ្នឹងហើយ birthday ថ្ងៃកំណើត Valentine's Day ថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ celebrate or celebration ចាប្រារព្ធឬក៏ការប្រារព្ធ decorate or decorations អញ្ចឹងគឺ
Chà,ដូចdecor ឬក៏តុបតែងការលម្អងតុបតែង Okay, wrap workshop candles ទៀន resolution រោគដំណោះស្រាយឬក៏ដំណោះស្រាយ Happy New Year រីករាយឆ្នាំថ្មី អូខេអញ្ចឹងនឹងគឺជាពាក្យយើងដែលបានរៀនពីម្សិលមិញឥឡូវយើងចូលទៅដល់ letter E grammar Okay, grammar point Okay, grammar ផងយើងគឺយើងរៀនពី how How do you celebrate your birthday? We celebrate my birthday by making a cake and lighting candles. Then we sing the happy birthday song. How do you celebrate Valentine's Day? We celebrate Valentine's Day by giving
flowers to each other. How do you celebrate Christmas? We celebrate Christmas by wrapping present and putting them under the tree for the people we love. Okay. អញ្ចឹង grammar point ផងយើងថ្ងៃនេះគឺយើងរៀនតាក់ទងទៅនឹង how. Okay. How. អញ្ចឹងគេសួរយើង how អញ្ចឹងគេចង់ដឹងពីរបៀបដែលយើងធ្វើ អូខេអញ្ចឹងគេសួរ how do you celebrate អញ្ចឹងគេសួរពីរបៀបថាយើងប្រារព្ធពិធីយើងគួរធ្វើម៉េចអូខេអញ្ចឹងយើងឆ្លើយ we celebrate by អញ្ចឹងបើសិនថាតាក់ទងទៅនឹង how ឲ្យតែយើងឃើញគេសួរបែបអញ្ចេះគឺគេសួរពីរបៀបដែលតាក់ទងទៅនឹងគេប្រារព្ធអញ្ចឹងយើងឆ្លើយមកយើងប្រារព្ធពិធីដោយអូខេ we celebrate by អញ្ចឹងប្រាប់គេមកពីរបៀបថាយើងធ្វើម៉េចខ្លះអូខេដូចឧទាហរណ៍ឡើយនេះអញ្ចឹងគេដាក់how do you celebrate your birthday អញ្ចឹងគេសួរថាតើអ្នកគេសួរថាតើអ្នកប្រារព្ធពិធីឬក៏តើអ្នកធ្វើថ្ងៃខួបកំណើតរបស់អ្នកដោយរបៀបណាដូចឧបមាថាគេចង់សួរពីការយើងធ្វើមិនខ្លះបែបមិនខ្លះអញ្ចឹងអូខេអញ្ចឹងយើងឆ្លើយមកគេឆ្លើយថា we celebrate my birthday by making a cake and lighting candles then we sing the happy birthday song អញ្ចឹងយើងឆ្លើយមកគេថាយើងប្រារព្ធពិធីខួបកំណើតរបស់ខ្ញុំដោយការធ្វើនំខេកហើយអុជទៀនបន្ទាប់មកយើងច្រៀងបទថ្ងៃកំណើតឬក៏ថ្ងៃរីករាយកំណើត no not ថ្ងៃរីករាយកំណើតរីករាយថ្ងៃកំណើតអូខេបច្ចេកអូខេហើយហ្នឹងគឺជារបៀបឆ្លើយហ្នឹងគេហើយខាងក្រោមទៀតវាដូចគ្នានឹងឯងគ្រាន់តែយើងដូរដាក់លើនេះគេដាក់អីគេ my birth អូខេ sorry លេខនេះគេសួរថា birthday តើរបៀបប្រពនៃពិធី birthday គេធ្វើម៉េចហើយបន្ទាប់មកទី2នេះគេសួរថ្ងៃ Valentine's Day ថ្ងៃបុណ្យនៃក្តីស្រឡាញ់ហ្នឹងគេធ្វើម៉េចអូខេគេសួរថា how do you celebrate Valentine's Day we celebrate Valentine's Day by giving flowers
to each other អញ្ចឹងយើងធ្វើពិធីឬក៏យើងធ្វើប្រពៃពិធី sorry Valentine's Day ខ្ញុំសេខុសយើងធ្វើពិធីថ្ងៃនៃក្តីស្រឡាញ់ដោយការឲ្យផ្កាគ្នាទៅវិញទៅមកអូខេហើយចុងក្រោយគេសួរ How do you celebrate Christmas តើអ្នកធ្វើពិធីបុណ្យ Christmas នោះដោយរបៀបណាអូខេអញ្ចឹង Christmas ជិតមកដល់ដែរហើយព្រោះឥឡូវខែ11ហើយសល់មួយខែទៀតគឺចូលខែ12គឺតើតើនៅបុណ្យ Christmas អញ្ចឹងយើងមើលឲ្យហើយទៅអូខេ We celebrate Christmas by wrapping presents and putting them under the tree for the people we loved អញ្ចឹងយើងធ្វើពិធីបុណ្យ Christmas ដោយការខ្ចប់កាដូហើយយកទៅដាក់នៅក្រោមដើមឈើសម្រាប់អ្នកដែលយើងស្រឡាញ់អូខេអញ្ចឹងហ្នឹងគេធ្វើដូចនៅក្នុងផ្ទះនីមួយៗដូចនៅប៉ែកខាងអឺរ៉ុបខាងអាមេរិកអីហ្នឹងគឺគេធ្វើបែបហ្នឹងឯងគេដាក់ខ្ចប់កាដូរួចហើយគេមាន Christmas tree មួយនៅផ្ទះគេហើយគេយកវាទៅដាក់នៅខាងក្រោម Christmas tree ហ្នឹងសម្រាប់ពេលដូចមកថាដល់ថ្ងៃ Christmas ហ្នឹងពេលដែលថ្ងៃគេពងធ្វើហ្នឹងគឺគេអាចទៅយកកាដូនៅខាងក្រោមដើម Christmas ហ្នឹងបានអូខេអញ្ចឹងអត់មានអីបាក់យល់ទេគឺគ្រាន់តែសួរថា how ហើយយើងឆ្លើយពីរបៀបមកថាយើងធ្វើបែបម៉េចអូខេអញ្ចឹងខ្ញុំនឹងសុំធ្វើការលុបវាសិន Oh no ខ្ញុំអត់អ្នកកត់សិនដើម្បីឲ្យយើងងាយស្រួលអូខេអញ្ចឹងបន្ទាប់ពីនេះហើយគឺយើងចូលទៅស្ដាប់ក៏ដូចជាមើលនៅការសន្ទនារបស់អ្នកគ្រូផងយើងដែលមានតួអង្គម៉ាអ្នក wait យើងមានតួអង្គ3នាក់ថ្ងៃនេះចាមានតួអង្គ Mr. Smith Dan Mary មាន3នាក់ហ្នឹងគឺគេនិយាយតទៅទៅនឹងការប្រពៃពិធីផ្សេងៗហ្នឹងឯងអូខេរួចហើយអញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាអានតាមខ្ញុំសិន How do you celebrate We celebrate by How do you celebrate your birthday? We celebrate my birthday by making a cake and lighting candle. Then we sing the happy birthday song. How do you celebrate Valentine's Day? We celebrate Valentine's Day by giving flowers to each other. Okay. How do you celebrate Christmas? We celebrate Christmas by wrapping presents and putting them under the tree for the people we love.
Okay, good job. ចឹងខ្ញុំលុបសិន ហើយដូចខ្ញុំប្រាប់រដងអញ្ចឹងបើសិនជាអត់យល់ឬក៏កត់អត់ទាន់ទេអ្នកនរគ្នាអាច comment នៅខាងក្រោមវីដេអូនឹងបានបន្ទាប់ពីយើង live ចប់អ្នកនរគ្នាអាចសារវាទៅកន្លែងដែលយើងកត់អត់ទាន់ហ្នឹងអូខេអញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាបានចូលទៅស្ដាប់ការសន្ទនារវាងអ្នកគ្រូផងយើងទាំង3នាក់សិនចាគឺគេសន្ទនាដែលតកតងទៅនឹងដូចពិធីបុណ្យផ្សេងអូខេអញ្ចឹងយើងនឹងបានស្ដាប់ក៏ដូចជាយល់នៅពីរបៀបដែលគេធ្វើអញ្ចឹងសូមអ្នកនរគ្នាបានចូលស្ដាប់អ្នកនរគ្នាជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុង page មន្ទីរមានជ័យ Arise ចាថ្ងៃនេះខ្ញុំទាំង3នាក់នឹងធ្វើការសន្ទនានៅក្នុងមេរៀនទី22ចាក្នុងនោះខ្ញុំដើរតួជា Mary នាងខ្ញុំដើរតួជា Dan នាងខ្ញុំដើរតួជា Mr. Smith ចាអញ្ចឹងយើងចូលរួមទស្សនាទាំងអស់គ្នា Today is December 24. It is Christmas Eve. Students, how do you celebrate Christmas? We decorate a Christmas tree in our house. We wrap presents and put them under the tree. On Christmas morning, we open all the presents together as a family. We spend the whole day together and eat good food to celebrate. My family does that too. We also celebrate Christmas in a different way. On Christmas Eve, we go to church. We light candles and sing Christmas carols. We remember how Jesus came to the earth as a baby to save us. When it is midnight, we say Merry Christmas to everyone. Those are our great ways to celebrate. Soon after Christmas is New Year's Day. How do you celebrate New Year's Day? On New Year's Eve, my family celebrates by having a big party together. We decorate the house with balloons. At midnight, we shout Happy New Year. There is music and dancing. On New Year days, we usually sleep late because we are tired from the party. That's great then. Many people also make New Year's resolution. Our New Year resolution is a plan to do something better for New Year's. Do you have any New Year resolution? This year, my resolution is to eat healthy and exercise. My resolution this year is to practice my English more and to read my Bible every day. Those are wonderful resolutions. With hard work, you can make next year great. អូខេអញ្ចឹងយើងបានមើលក៏ដូចជាស្ដាប់នៅការសន្ទនារបស់អ្នកគ្រូយើងទាំង3នាក់រួចហើយហើយយើងឃើញថាការសន្ទនានេះគឺតាក់ទងទៅនឹងដូចបុណ្យ Christmas ដែលគេហៅថា Christmas Eve ចាគឺគេមានការធ្វើបុណ្យពិធីផ្សេងក៏ដូចជាបន្ទាប់ពី Christmas ហើយចូលទៅដល់ Happy New Year ចាអញ្ចឹងចូលទៅដល់ឆ្នាំថ្មីមួយទៀតអញ្ចឹងវានៅជាប់គ្នាហើយអូខេអញ្ចឹងយើងបានដឹងពីរបៀបគេធ្វើនឹងរួចហើយអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចូលទៅដល់ exercise ផងយើងដែលយើងយកចេញពី what power words អូខេនេះគឺចង់ flick យើងយកចេញពី power words ផងយើងដែលតទៅនឹងព្រះគម្ពីរ John គម្ពីរ Yuhan អូខេ John 3:16 ចឹងខ្ញុំអានឲ្យអ្នកគ្នាសាថ្មីដើម្បីឲ្យអ្នកគ្នានៅតែចាំណាអូខេOkay, power verse John 3:16 សូមទៀងអ្នកគ្នា For God so loved the world that he gave his one and only son that whoever believes in him will not perish but have eternal life. Okay?
អញ្ចឹងយើងនឹងគូសប្រអប់ឲ្យអ្នកនរគ្នាសិនខ្ញុំគូសប្រអប់សិន យើងមាន so believes rule in for shall life loved give and have only that God eternal life sorry his son he whoever the parish one not but him that okay អញ្ចឹងយើងមើលនៅលើការខៀននៅក្នុងនេះមានប្រអប់ហើយមានពាក្យដែលតកតងទៅនឹង power words ផងយើងដូចរាល់ដងអញ្ចឹងគឺយើងមានប្រអប់ហើយយើងច្បល់វាចូលគ្នាដើម្បីឲ្យអ្នកនរគ្នាធ្វើការយកវាមកតម្រៀបដើម្បីកើតជា power words ផងយើងដដែលដែល power words នៅក្នុង John 3:16 អូខេអញ្ចឹងយើងមកពេញអ្នកនរគ្នា no sorry យើងយកវាមកតម្រៀបអ្នកនរគ្នាអូខេអញ្ចឹងពាក្យទី1មានអីគេ for God where is God okay this one so loved the world for God so loved the world that he gave where is he gave his one
and only face and son that whoever is that okay the boy the bull the parang that whoever believes in him with him shall not perish but have eternal life. Okay, អញ្ចឹងយើងមកបំពេញមកយើងមកតម្រៀបfor God so loved the world that he gave his one and only son that whoever believes in him shall not perish but have eternal life. Okay អញ្ចឹងនឹង powers ផងយើងដែលយើងអំពេញអញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាបានអានជាមួយគ្នាដោយសារតែអ្នកនរគ្នាចេះវារួចហើយអូខេ 1 2 3 for God'sចាប់បានពីនេះ John 3:16 for God so loved the world that he gave his one and only son that whoever believes in him shall not perish but have eternal life. Okay, good job អញ្ចឹងមេរៀនផងយើងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេហើយចាំយើងតវានៅសប្តាហ៍ក្រោយអញ្ចឹងថ្ងៃនេះយើងរៀនបាន grammar point ហើយនឹង conversation ហើយនឹង exercise នៅក្នុងpower words អូខេអញ្ចឹងថ្ងៃច័ន្ទយើងនឹងចូលនៅក្នុងការសន្ទនាដែលតកតងទៅនឹងដូចការបំពេញចន្លោះដែលយើងបានដឹងរួចហើយតកតងទៅនឹងមេរៀនយើងផ្សេងៗគឺតកតងទៅនឹងចា conversation អូខេអញ្ចឹងថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការចូលរួមនឹងតាមដានមេរៀនផងយើងចាអញ្ចឹងសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរ